នាព្រឹកថ្ងៃប្រហោះទី8ខែសីហាឆ្នាំ2024អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានរៀបចំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែកក្កដានិងកំណត់ទិសដៅការងារខែសីហាឆ្នាំ2024ក្រោមអធិបតីភាពឯកឧត្តមឡាយសំកុលអគ្គលេខាធិការព្រឹទ្ធសភានៅសាលសិក្ខាសាលាខាងជើងវិមានព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអង្គភាពចំណុះអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាចាប់ពីប្រធាននាយកដ្ឋានមានប្រសាសន៍ក្នុងកិច្ចប្រជុំនោះឯកឧត្តមឡាយសំកុលអគ្គលេខាធិការព្រឹទ្ធសភាបានស្វាគមន៍និងធ្វើការបូកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាប្រចាំខែកក្កដានេះថាខែកក្កដាជាខែទី1នៃវិស្សមកាលរបស់ព្រឹទ្ធសភាអនុលោមតាមប្រការ55វាយខណ្ឌទី1នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាសមាជិកសមាជិកាព្រឹទ្ធសភាបានចាប់ផ្ដើមចុះទៅប្រស្រ័យតាក់ទងជាមួយប្រជាពលរដ្ឋនិងអាជ្ញាធរដែនដីក្នុងភូមិភាគរបស់ខ្លួនតាមរយៈការអនុវត្តមុខងារតំណាងនិងមុខងារតាមដានការអនុវត្តច្បាប់ជាមួយនេះអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានខិតខំយកចិត្តទុកដាក់ផ្ដល់សេវាឆ្លើយតបនឹងតម្រូវការរបស់ថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភាក្នុងការបំពេញមុខងាររបស់ខ្លួនទទួលបានលទ្ធផលល្អប្រសើរក្រៅពីផ្ដល់សេវានៅមូលដ្ឋានអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានបង្កើនប្រសិទ្ធភាពក្នុងការផ្ដល់សេវារៀបចំប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍និងជំនួបសាវនាការជាមួយភ្ញៀវជាតិនិងអន្តរជាតិបានដោយរលូនក្រៅពីការងារស្ថាប័នថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភានិងមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានអញ្ជើញចូលរួមពិធីបើកការដ្ឋានព្រែកជីហ្វូណនដេជូនិងពិធីអបអរសាទរសម្រាប់ខែសីហានេះឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភាបានណែនាំដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាត្រូវត្រៀមផ្ដល់សេវាជូនថ្នាក់ដឹកនាំសមាជិកព្រឹទ្ធសភាឲ្យបានល្អប្រសើរនិងគ្រប់ជ្រុងជ្រោយលើមុខងារទាំង5របស់ព្រឹទ្ធសភាតាមបរិបទថ្មីនៃព្រឹទ្ធសភានីតិកាលទី5ប្រកបដោយគុណភាពប្រសិទ្ធភាពនិងទាន់ពេលវេលា